بسم الله الرحمن الرحيم. الحمد لله رب العالمين، وبه نستعين، وأصلي وأسلم على سيدنا محمد أفضل الأنبياء وإمام المرسلين، وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين. ربنا هب لنا من أزواجنا وذرياتنا قرة أعين واجعلنا للمتقين إماما. اللهم أرنا الحق حقا وارزقنا اتباعه، وأرنا الباطل باطلا وارزقنا اجتنابه. اللهم لا سهل إلا ما جعلته سهلا، وأنت تجعل الحزن إذا شئت سهلا. اللهم اجعلنا ممن صام رمضان وقامه إيمانا واحتسابا، وجعلنا ممن غفر له ما تقدم من ذنبه. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. الحمد لله. تون مي بون بون تقع ដែលជាទីស្រឡាញ់និងផ្ដល់រហ្មាត់ពីអល់ឡោះស៊ូបហានាហូវ៉ាតាអាឡាទាំងអស់គ្នាចូលយើងសុគរថ្លែងអំណរអគុណចំពោះអល់ឡោះស៊ូបហានាហូវ៉ាតាអាឡាហើយដោយអ្វីដែលជាការគ្រងទុកកម្មវិធីរបស់យើងនៅរាត្រីយប់ទី1នេះបានចាប់ផ្ដើមបន្ទាប់ពីយើងបានអនុវត្តកតបកិច្ចរបស់យើងរៀងខ្លួនថ្ងៃនេះដល់ការបួសថ្ងៃទី1នៃខែរ៉ូម៉ាដនអាល់មូបារ៉ុកទន្ទឹមនឹងនោះយើងបានស្រែកបួសហើយនឹងយើងបានសាឡាតតារ៉ាវេះដែលយ៉ាងណាមិញយើងសាឡាតតាមសុណាហ៍នាប៊ីសល្លឡោះអាឡៃវ៉ាសាឡាំជាងសូមបីតែឥឡូវនេះយើងមិនបានគេហៅថាសាឡាតបរជមអានុមស្ជីតដោយសារយើងមានបញ្ហាជំងឺដកាច់សាហាវជំងឺ COVID-19 នេះហើយក៏យើងអនុវត្តតាមការណែនាំរបស់រាជរដ្ឋាភិបាលនិងរបស់ក្រសួងសុខាភិបាលដែលតម្រូវឲ្យយើងទាំងអស់គ្នានៅឲ្យឃ្លាតឆ្ងាយពីគ្នានិងក៏មានការប្រមូលផ្ដុំគ្នាយើងមិនអាចសាឡាតរួមគ្នាដោយសពមួយដងក៏ប៉ុន្តែយើងអាចសាឡាតតាមគ្រួសារតាមផ្ទះរៀងខ្លួននោះគឺអ្វីដែលគេហៅថាយើងតម្រូវឲ្យយើងធ្វើអញ្ចឹងយប់នេះគឺជាយប់ទី1សម្រាប់កម្មវិធីរបស់យើងគឺយើងសូត្រគីតាបស៊ីហ្វាត់សាឡាតុននាប៊ីសល្លឡោះអាឡៃវ៉ាសាឡាំរបស់ Sheikh Al-Muhaddis Al-Allama Muhammad Nasiruddin Al-Albani គឺគីតាបរបស់គាត់មានឈ្មោះថា Sifat Salatin Nabi Sallallahu Alaihi Wasallam Min At-Takbiri Ila At-Taslim Ka'annaka Taraha ជាគីតាបនេះជាគីតាបមួយដែល Sheikh Al-Allama Muhammad Nasiruddin គាត់បានលើកឡើងចងក្រងនៅការសាឡាតដ៏ត្រឹមត្រូវតាមសុណាហ៍ណាប៊ីអញ្ចឹងបានគាត់ដាក់ឈ្មោះគីតាបរបស់គាត់ថា
ស៊ីហ្វាត់សូឡាទីនណាប៊ីបានន័យថាស៊ីហ្វាត់ការសូឡាតរបស់ណាប៊ីសុលឡាឡោះអាឡីវ៉ាសាឡាំមីនតតក្បីអ៊ីលតស្លីមចាប់ដើមពីតក្បីរហូតដល់ចប់នឹងអោយសាឡាមកាអិនណាកាតារ៉ូហាបីដូចយើងបីដូចអ្នកដែលកំពុងតែឃើញកំពុងតែឃើញណាប៊ីសូឡាតដូច្នោះដែរគឺគាត់សំរងនៅហាឌីសសូហះសូហះពាក់ពិនទៅនឹងទង្វើផ្ទាល់ឬក៏ការសូឡាតផ្ទាល់របស់ណាប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំដើម្បីយកមកឲ្យយើងទាំងអស់គ្នាអនុវត្តតាមអញ្ចឹងតាមពិតគីតាបនេះត្រូវបានបោះពុំច្រើនលើកច្រើនសារណាច្រើនលើកច្រើនសារតែយើងក៏យកការបោះពុំចុងក្រោយណានោះស្កោះចុងក្រោយនៅក្នុងគីតាបនេះដើម្បីយកមកអានជូននៅមួយខែពេញខែរ៉ូម៉ាឌននេះជារៀងរាល់យប់បើសិនជាអមានការរៀងស្ទះអ្វីនោះទេអ៊ីនសាអល់ឡោះតាអាឡាអញ្ចឹងលិនចាប់ដើមសូត្រណុសចេញពីគីតាបផ្ទាល់តែម្ដងប៊ីស្មិលឡាហិរ៉ហ្មានិររ៉ហ៊ីមមុកដមតុលគីតាបមុកដមតុលគីតាបអ៊ីលអ៊ូឡាកាលលមូអ៊លីហ្វរ៉ហ៊ីមហ៊ុលឡោះអលហាំឌូលីឡាالحمد لله الذي فرض الصلاة على عباده وأمرهم بإقامتها وحسن أدائها وعلق النجاح والفلاح بالخشوع فيها وجعلها فرقانا بين الإيمان والكفر وناهية عن الفحشاء والمنكر مجح كتاب الشيخ محمد ناصر الدين الألباني قد بان مبصحتها قد جاب دام ني كتاب របស់គាត់ដោយសរសើរចំពោះ Allah Subhanahu wa ta'ala ជាម្ចាស់ដែលបានហ្វរឌូដាក់កាតព្វកិច្ចសូឡាតឬក៏សម្បះយ៉ាងទៅលើខ្ញុំរបស់គាត់ហើយ Allah បានប្រើពួកគេខ្ញុំរបស់គាត់ហ្នឹងគឺឲ្យឈរសម្បះយ៉ាងជាមួយនឹងអនុវត្តវាដោយភាពល្អឥតខ្ចោះបានន័យថាមិនមែនចេះតែសូឡាតសូឡាតឲ្យរួចទេគឺសូឡាតឲ្យល្អតាមកៃហ្វីយ៉ាតគឺក្បួនខ្នាតដែលមានពីណាប៊ីសុលឡាឡោះអាឡៃវ៉ាសាឡាំហើយសូឡាតគឺជាគេហៅថាជាភាពជោគជ័យមួយណាសម្រាប់អ្នកសូឡាតហើយចាំបាច់យើងសូឡាតត្រូវតែមានការខុស៊ូហើយសូឡាតនោះទៀតគឺជាទង្វើដែលអាចបែងចែករវាងអ្នកអ៊ីម៉ាននិងអ្នកកាហ្វៀរហើយសូឡាតនោះទៀតគឺអាចខាត់អ្នកអនុវត្តវាអំពីប្រការដែលបាបកម្មឬក៏ប្រការមុងកាត់ទាំងឡាយវស្សឡាតវស្សឡាមអាឡានាប៊ីណាមូហាំម៉ាត់អលមូខតបប៊ីកូលីហ៊ីតាអាឡាវ៉ាអិនហ្សលណាអ៊ីឡៃកាឌីក្រលីទូបៃយីណាលិននាសមានុស្ស៊ីលាអ៊ីឡៃហ៊ីមសូរ៉ាតុណាហ្លីអាយ៉ាតលេខ44ហើយគាត់បានមានប្រសាសន៍ទៀតថាការសូឡាតនិងសាឡាមសឡាវ៉ាត់និងសាឡាមចំពោះណាប៊ីយើងមូហាំម៉ាត់ដែលជាម្ចាស់ត្រូវដែលជាអ្នកត្រូវបានអល់ឡោះបញ្ជូនឬក៏មុខតបនិងបន្ទូលរបស់ទ្រង់ថាវ៉ាអានហ្សលណាអ៊ីឡៃកាលគីតាបវ៉ាអានហ្សលណាអ៊ីឡៃកាឌីក្រលីទូបៃយីណាលិននាស៊ីម៉ានុស៊ីលាអ៊ីឡៃហ៊ីមបិទណាអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាយើងពិតណាស់យើងបានបញ្ចុះ
ចំពោះអ្នកអោមូហាម៉ាត់នៅអល់កុរអានគឺជាដើម្បីអត្ថាធិប្បាយឬពញ្ញុលចំពោះមនុស្សលោកនៅអ្វីដែលយើងបានបញ្ចុះទៅកាត់ពួកគេគឺគម្ពីរអល់កុរអាននេះ فقام صلى الله عليه وسلم بهذه الوظيفه حق القيام ពេលនោះ نبي صلى الله عليه وسلم បានចាប់ផ្ដើមអនុវត្តនៅកតបកិច្ចនេះនៅទូនាទីនេះដោយការអនុវត្តដ៏ត្រឹមត្រូវឬការអនុវត្តដ៏ពិតដ៏ជាក់លាក់ وكانت الصلاه من اعظم ما بينه ما بينه للناس قولا وفعلا ប៉ុន្តែសម្បះយ៉ាងឬក៏សាឡាតជាប្រការដែលធំធេងបំផុតនៅអ្វីដែលលោកឬអ្វីដែលណាប៊ីសសឡាមបានបញ្ញុលចំពោះមនុស្សលោកតាមរយៈបញ្ជាអល់ឡោះនៅទាំងពាក្យសម្ដីទាំងទង្វើ حتى انه صلى مره على المنبر يقوم عليه ويركع ثم قال لهم រហូតដល់ថ្ងៃមួយណាប៊ីសឡោះអាឡៃវ៉ាសឡាមបានសម្បះយ៉ាងមួយលើកនៅលើមីមបើដោយពេលនោះណាប៊ីសឡោះអាឡៃវ៉ាសឡាមឡើងទៅលើមីមបើហើយណាប៊ីរុកហើយណាប៊ីបានពោលទៅកាន់មនុស្សលោកថាអ៊ីនណាម៉ាសនាតូហាហ្សាលីតាតមូប៊ីវលីតាឡមូសឡាទីប៉ុន្តែខ្ញុំបានធ្វើដូច្នេះបាននេះឡើងសម្បះយ៉ាងនៅលើមីមបើដូច្នេះដើម្បីចង់ឲ្យអ្នកទាំងអស់គ្នាតាមខ្ញុំហើយនឹងរៀននៅរបៀបរបបសឡាតរបស់ខ្ញុំហាឌីសនេះនាំមកដោយអ៊ីម៉ាំប៊ូខារីនិងអ៊ីម៉ាំមូស្លីមវ៉ោជាបអ علينا អលិកទីដាអ៊ូប៊ីហ៊ីហ្វីហាហើយវ៉ាជាបទៅលើយើងទាំងអស់គ្នាគឺតាមណាប៊ីនៅក្នុងការអនុវត្តវាគឺអនុវត្តសឡាតហ្វកលដោយណាប៊ីបានមានប្រសាសន៍ថាសលលូកាម៉ារ៉ៃតូមូនីអ៊ូសលីចូលអ្នកសម្បះយ៉ាងចុះសឡាតចុះបីដូចជាអ្នកបានឃើញខ្ញុំសឡាតអញ្ចឹងដែរហាឌីសនេះនាំមកដោយអ៊ីម៉ាំប៊ូខារីមូស្លីមនិងអ៊ីម៉ាំអាហ្មាត់វ៉ាបាសរ៉ាមិនសលឡាហាកាសឡាទីហ៊ីកអានឡាហ៊ូអិនដាឡាហ៊ីអះដានអៃយដខូលាហ៊ូអៃយដខីលាហ៊ូអលជានណាហើយអល់ឡោះណាប៊ីសឡឡាហ៊ូអាឡៃវ៉ាសឡាមបានផ្ដល់ព័ត៌មានរីករាយសម្រាប់អ្នកណាហើយដែលសឡាតដូចជាសឡាតរបស់ណាប៊ីបិទណាស់អល់ឡោះនឹងសន្យាឲ្យគេនឹងបញ្ចូលគេទៅក្នុងឈូរហ្គើរបស់ទ្រង់ដោយណាប៊ីសឡឡាហ៊ូអាឡៃវ៉ាសឡាមបានមានប្រសាសន៍ថាខំសុសឡាវ៉ាទិនអ៊ីហ្វតរដហ៊ុនណឡាហ៊ូអាហ្សាវ៉ាជលមិនអះសានវូឌូអហ៊ុនវ៉ាសឡាហ៊ុនលីវ៉ាក់ទីហ៊ិនវ៉ាតមរគូអហ៊ុនវ៉ាសូជូដហ៊ុនវ៉ាខុស៊ូអហ៊ុនកានាលាហ៊ូអាឡាឡោហ៊ីអះដុនអៃយ៉ាហ្វីរ៉ាឡាវ៉ាមិនលំយ៉ាហ្វាល់ហ្វាលីសាឡាហ៊ូអាឡាឡោហ៊ីអះដអ៊ីនឆាអ៉ាហ្ហ្វារ៉ាឡាវ៉ាអ៊ីនឆាអ៉ាអ៊ាហ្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 
ដាវូតមានន័យថាសម្បះយ៉ាង5ពេលដែលអល់ឡោះបានដាក់កាតព្វកិច្ចទៅលើអ្នកទាំងអស់គ្នានរណាហើយបានយកទឹកវូដុយកទឹកសម្បះយ៉ាងដ៏ល្អត្រឹមត្រូវហើយសម្បះយ៉ាងទៀងពេលវេលាហើយបំពេញនៅភាពពេញលេញនៅរុកកឬក៏សូជូតឬក៏ខូសុបិទណាស់ចំពោះគេអល់ឡោះស៊ុបហានហ៊ូវតាអាឡានឹងសន្យាចំពោះគេនៅការអភ័យទោសហើយនរណាហើយបានមិនធ្វើដូច្នោះបិទណាស់អល់ឡោះនឹងមិនមានសន្យាអ្វីសម្រាប់គេឡើយបើសិនណាត្រង់ចង់អភ័យទោសឲ្យក៏អភ័យទោសទៅបើសិនណាត្រង់មិន
មិនចង់ទេទ្រង់នឹងធ្វើទារុណកម្មសម្រាប់អ្នកដែលមិនធ្វើដូច្នោះដែរមិនធ្វើដូច្នោះ وعلى آله وصحبه الأتقياء البررة الذين نقلوا إلينا عبادته صلى الله عليه وسلم وصلاته وأقواله وأفعاله هاي جون سري بوجي تنلا جمبو صحابات صحابات نبي نن كرم كرو سارباح نبي دال جنة كلا جمبو الله نبت برقات دال بو قد تنق أه بان نواموك مدال جيرت أخني نو عبادت عبادت ربح لوك عبادت ربح نبي صلى الله عليه وسلم كا سمبحيان ربح لوك نن ពាក្យសម្ដីរបស់លោកហើយនឹងទង្វើនានារបស់លោកវាចាលូហាវ៉ាហ្ដាហាលហុមមាធបានវកុដវតានអាលវ៉ាអាឡាមាន់ហាザហាズវ៉ហុមវ៉សាលកាសាប៊ីលហុមអ៊ីឡាយោមប៊ីឌីនហើយសុំឌូអានឹងពរជ័យទាំងឡាយចំពោះអ្នកដែលដើរតាមមាគារបស់ពួកគាត់ហើយនឹងកាន់ជាប់នៅផ្លូវរបស់ពួកគាត់រហូតដល់ថ្ងៃគីយ៉ាម៉ាត់វ៉បាទفاني لما انتهيت من قراءه كتاب الصلاه من الترغيب والترهيب فاني لما انتهيت من قراءه كتاب الصلاه من الترغيب والترهيب للحافظ المنذري رحمه الله ما كقرا بينه بدنا نو بين ដែលខ្ញុំបានសូត្របញ្ចប់នៅ كتاب សម្បះយ៉ាង كتاب الصلاه ឈ្មោះ كتاب សម្បះយ៉ាងអំពីតារ្ហីបនិងតារ្ហីបរបស់អ៊ីម៉ាមអល់ហាហ្វីសអល់មុនធីរីរ៉ហីមហ៊ុលឡោះវ៉ាតដ្រីសហ៊ូអាឡាបាឌីអ៊ីខ្វានីណាសាឡាហ្វីយីនហើយខ្ញុំបានបង្រៀនវាបង្រៀនគីតាបនោះទៅដល់ពុះមួយយើងមួយចំនួនដែលជាអ្នកសាឡាហ្វសាឡាហ្វវ៉ាហ្សាលីកាមុនធូអរបៃស៊ីនីនគឺរយៈពេល4ឆ្នាំដែលខ្ញុំបង្រៀនគីតាបគីតាបសាឡាហ៍របស់អល់ហាហ្វីសអល់មុនធីរីនឹងتبين لنا جميعا ما للصلاه من المنزله والمكانه في الاسلام គឺត្រូវបានលាតត្រដាងច្បាស់លាស់ណាស់ចំពោះយើងទាំងអស់គ្នាពិតណាស់សាឡាតឬក៏សម្បះយ៉ាងគឺមានឋានៈធំធេងណាស់ហើយនឹងមានឧត្តមភាពធំធេងណាស់នៅក្នុងអ៊ីស្លាមវ៉ាម៉ាលីម៉ាន់អកាមហាវ៉ាអះសានាអាដាហាមីនអលអាជរីវ៉លហ្វាឌលីវ៉លអ៊ីក្រមហើយសម្រាប់អ្នកណាហើយដែលអនុវត្តវាអនុវត្តដោយត្រឹមត្រូវល្អនៅក្នុងការអនុវត្តវាគេនឹងទទួលបានផលបុណ្យទទួលបានឧត្តមប្រយោជន៍និងទទួលបានការតបស្នងពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាវ៉ាអានដាលិកាយ៉ខ្ទាលីហ្វូស៊ីយ៉ាដាតានវ៉ានុកសានានគឺពិតណាស់ការប្រទានពីអល់ឡោះនៅផលបុណ្យទាំងឡាយគឺមានលើសនិងមានខ្វះទៅតាមទង្វើតាមលទ្ធភាពដែលគេអនុវត្តបេនីសបាតិកូរប៊ីហាអៅប៊ូឌីហាមីនសាឡាទីនណាប៊ីសលឡោះអាឡៃសាឡាមដោយយកទៅតាមការឆ្ងាយឬក៏ការចិត្តការសាឡាតរបស់គេទៅនឹងសាឡាតរបស់ណាប៊ីសលឡោះអាឡៃវ៉ាសាឡាំកាម៉ាអាសារ៉ាអ៊ីឡាザលិកាប៊ីកោលីហ៊ីបៃដូជាណាប៊ីសលឡោះអាឡៃសាឡាំបានចង្អុលបង្ហាញយើងនៅប្រសាសន៍របស់លោកដែលមានដូចតទៅនេះអ៊ីនណលអាប់ដាឡាយូសលីយ៉ាអស្សាឡាតាម៉ាយុកតាប៊ូលហ៊ូមីនហាអ៊ីឡាអ៊ុស្រូហាទុសអ៊ូហាស៊ុមនូហាស៊ុបអ៊ូហាស៊ុដស៊ូហាខុំស៊ូហារុបអ៊ូហាស៊ុលស៊ូហានិស្ហ៊ូហាhadis sahih rawahu ibnu al-mubarak nang rawahu abu daud wan nasa'i bi sanadin jayyid នៅក្នុង hadis nabi sallallahu alaihi wasallam មានប្រសាសន៍ថាជាការពិតណាស់ខ្ញុំរបស់ Allah ម្នាក់ម្នាក់ដែលគេសាឡាតដែលគេសាឡាតនៅសាឡាតវកទូណាមួយ Allah មិនបានសរសេរមិនបានកត់ត្រាឲ្យគេនៅប៉ះឡាឬក៏ផលបុណ្យឡើយលើកលែងតែ1ភាគ10នៃសាឡាតនៃប៉ះឡា9
1ភាគ9 1ភាគ8 1ភាគ7 1ភាគ6 1ភាគ5 1ភាគ4 1ភាគ3ឬក៏ពាក់កណ្ដាលនៃផលបុណ្យយោងទៅតាមអ្វីដែលគេធ្វើតើត្រឹមត្រូវកម្រិតណាដោយនឹងការសឡាតរបស់ណាប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាំ ولذلك فإني نبهت الإخوان إلى أنه لا يمكننا آداؤها حق الآداء أو قريبا منه إلا إذا علمنا صفة صلاة النبي صلى الله عليه وسلم مفصلة ដូច្នោះហើយបានជាខ្ញុំតែងតែរំលឹកទៅដល់ពុះមួយរបស់យើងពិតណាស់មិនអាចយើងអនុវត្តកតបកិច្ចសឡាតឲ្យបានពិតជាក់លាក់ឬក៏ដូចទៅនឹងសឡាតរបស់ណាប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាំបានឡើយលើកលែងតែយើងដឹងជាមុនសិននៅទង្វើឬក៏នៅរបៀបរបបការសឡាតឬក៏ការសម្បាសយ៉ាងរបស់ណាប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាំឲ្យបានច្បាស់លាស់ជាមុនសិនវ៉ាម៉ាហ្វីហាមីនវ៉ាជីបាតិនវ៉ាអាដាបិនវ៉ាហៃអាតិនវ៉ាអដអ៊ីយ៉ាតិនវ៉ាអ៊ិលការនឹងអ្វីដែលមាននៅក្នុងសឡាតរបស់ណាប៊ីអំពីវ៉ាយ៉ាប់វ៉ាយ៉ាប់អំពីក្បួនខ្នាតអាដាបអាដាបអំពីទង្វើរបៀបរបបនិងអំពីឌូអាឌូអាឬក៏ហ្គីកហ្គីកដែលមាននៅក្នុងសម្បាសយ៉ាងស៊ុមម៉ាហារ៉ាស់ណាអាឡាតតប៊ីកដាលីកាអាម៉ាលីយ៉ានក្រោយមកយើងចាំបាច់ត្រូវតែព្យាយាមអនុវត្តនៅអ្វីទាំងហ្នឹងតាមរយៈទង្វើរបស់យើងផ្ទាល់ فحينئذ អ៊ីឌិនណារជូអន្តគូណាសឡាតណាសឡាទូណាតាន់ហាណាអានីលហ្វាសាអ៊ីវលមុនការបើបើសិនជាដូច្នោះមែនយើងសង្ឃឹមថាសម្បាសយ៉ាងរបស់យើងនឹងคล้ายជាសម្បាសយ៉ាងដែលអាចខាត់យើងអំពីប្រការអាក្រក់ទាំងឡាយវ៉ៃយ៉ាគទូបាលាណាម៉ាវ៉ារដាហ្វីហាមីនសវ៉ាប៊ីវលអាជរហើយសង្ឃឹមថាអល់ឡោះនឹងកត់ត្រាឲ្យយើងនៅអ្វីដែលមានចែងនៅក្នុងហាឌីសណាប៊ីអំពីប៉ះឡាដ៏ត្រឹមត្រូវសម្រាប់អ្នកដែលសឡាតតាមសុនណះណាប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាំ ولما كان معرفة ذلك على التفصيل يتعذر على أكثر الناس حق حتى على كثير من العلماء لتقيدهم بمذهب معين ចឹងនៅពេលណាដែលយើងស្គាល់នៅរបៀបរបបសឡាតរបស់ណាប៊ីដោយជាក់លាក់នោះបិទណាស់មានមនុស្សជាមានមនុស្សលោកជាច្រើនរហូតដល់មានឧឡាម៉ាមួយចំនួនដែលពួកគាត់มันអាចអូសទាញយើងឲ្យតាមមជ្ឈហបទស្សនៈផ្ទាល់របស់ពួកគាត់ខុសទៅនឹងរបៀបរបបសឡាតផ្ទាល់របស់ណាប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាំបានឡើយវ៉កតអាលីម៉ាគុលមុស្តាហ្គីលបិខិតមាតិសុនណាទីលមុតាហារ៉ាជាមអានវតហ្វកហានអានហ្វីគុលមជ្ឈហបមីនលមជ្ឈហបស៊ុនណានឡាទូជាឌូហ្វីលមជ្ឈហបលអូខរ៉ាប៉ាត់ណាអ្នកដែលគេហៅថាមុស្តាហ្គីលអ្នកដែលប្រឹងប្រែងរវល់នៅក្នុងរឿងខិតមាត់សុនណាក្នុងរឿងព្យាយាមរកសុនណាដល់ត្រឹមត្រូវពីណាប៊ីនោះគឺពួកគេដឹងថាពិតណាស់នៅក្នុងមជ្ឈបណាមួយនៃចំណោមមជ្ឈបមជ្ឈបក្នុងអ៊ីស្លាមមានប្រការសុណាត់សុណាត់ដែលមិនមាននៅក្នុងមជ្ឈបដទៃទៀតវ៉ាហ្វីហាជាមីអ៊ូហាម៉ាឡាយ៉ាសិហ៊ូនីស្បាតូហ៊ូអ៊ីលណាប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាំមានអកវ៉ាលវលអហ្វអាលហើយមានប្រការខ្លះដែលនៅក្នុងមជ្ឈបនោះគិតថាជាសុណាត់ក៏ប៉ុន្តែมันមានជាมันមាននាំមកពីណាប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាំពីសម្ដីណាប៊ីឬក៏ពីទង្វើរបស់ណាប៊ីឡៃវ៉អក្សរ
ma yujadu dhalika fi kutubil al mutaakhirin ហើយមានច្រើនណាស់បែបនេះឬក៏សុណាត់ដែលមិនមានមកពីណាប៊ីប្រភេទនេះមានក្នុងគីតាបអ្នកចំនួនក្រោយវកាធីរ៉ាន់ម៉ានារ៉ូហុមយាជ្ជីមូណាប៊ីអាស្វីហ្សាលីកាអ៊ីលណាប៊ីសលឡោះអាឡៃវ៉ាសលាំហើយភាក់ច្រើនអ្វីដែលយើងឃើញពួកគាត់តែងតែផ្ដាច់ញាតែងតែអះអាងថារបស់នឹងមកពីណាប៊ីសលឡោះអាឡៃវ៉ាសលាំវ៉ាលីហ្សាលីកាវ៉ដអាអ៊ូឡាម៉ាអ៊ីលហាឌីសជាហ្សាហុមុលឡោះខៃរ៉ាអាឡាបាឌីម៉ាស្តាហារ៉ាមីនហាគូទុបអត់តាគ្រីជាតដូច្នោះហើយបានអ៊ូឡាម៉ាហាឌីសជាហ្សាហុមុលឡោះខៃរ៍ពួកគាត់បាននាំគ្នាចងក្រងប្រមូលផ្ដុំនៅគីតាបដែលពាក់ព័ន្ធទៅនឹងតខរីយ៉ាតទៅនឹងការពិនិត្យពិច័យទៅលើកម្រិតហាឌីសតាត្រឹមត្រូវឬមួយក៏មិនត្រឹមត្រូវអលទីតបៃយានហាលគុលហាឌីសមីមីម៉ាវ៉រដាហ្វីហាមីនសិហាតិនអូដាហ្វិនអូវ៉ាដអិនធ្វើឲ្យយើងអ្នកចំនួនក្រោយនេះអាចស្វែងយល់ច្បាស់លាស់អំពីរាល់ហាឌីសដែលមានមកដែលមានកត់ត្រាក្នុងគីតាបមួយមួយអំពីតាហាឌីសនឹងសោះហែឬក៏ខ្សោយឬក៏ហាឌីសកុហកទៅលើរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសលាំកគីតាបដូចជាគីតាបអលអ៊ីណាយាទូប៊ីម៉ាអារីហ្វាទីហាឌីសលហ៊ីដាយាអានឈ្មោះគីតាបអលអ៊ីណាយាប៊ីម៉ាអារីហ្វាទីហាឌីសលហ៊ីដាយានឹងគីតាបអតរុកវលវ៉ាសាអ៊ីលហ្វីតាគ្រីជអាហាឌីសខូឡាសតិដដាឡាអ៊ីលគីតាបទាំងពីរនឹងគឺជារបស់ Sheikh អ្នកការ៉ាងវាអ្នកចងក្រងគឺឈ្មោះ Sheikh Abdul Qadir bin Muhammad Al Qurashi Al Hanafi ហើយនៅ kitab Nasbur Rayah li Ahadith Al Hidayah របស់ Hafiz Al Zailai ហើយនៅ Mukhtasar របស់ kitab ហ្នឹងគឺ kitab Ad Dirayah របស់ Hafiz Ibn Hajar Al Asqalani និង kitab Al Talkhiz Al Habir fi Takhrij Ahadith Al Rafi'i Al Kabir របស់ Hafiz Ibn Hajar Al Asqalani ដែរហើយនឹងគីតាបផ្សេងទៀតដែលនៅក្នុងគីតាបទាំងលិនបានលើកឡើងអំបញ្ញមិញនេះសិតតែគីតាបដែលចងក្រងដើម្បីចង់ឲ្យយើងយល់អំពីអ្វីដែលមានពីរ៉ាស៊ូលឡោះហើយមានហាឌីសកម្រិតហាឌីសតើត្រឹមត្រូវប៉ុន្មានខ្សោយប៉ុន្មានឬក៏មិនត្រឹមត្រូវប៉ុន្មានចឹងលិនសូមបើកវងកញ្ចក់ក្រៅប្រធានបទដែលអាននៅក្នុងគីតាបបន្តិចពាក់ព័ន្ធនឹងអ្វីដែល Sheikh Nasiruddin Al-Albani គាត់បាននិយាយថាដោយសារគាត់ឃើញជាក់ស្ដែងនៅគេហៅថាការសូឡាតរបស់អ្នកជំនាន់ក្រោយអ្នកខ្លះកម្រិតដូចនឹងសូឡាតរបស់ណាប៊ីនេះឯងឆ្ងាយណាស់អ្នកខ្លះប្រហែលចំនួនតិចតួចអ្នកខ្លះឆ្ងាយហើយដូច្នេះហើយធ្វើឲ្យគាត់ចងក្រងគីតាបនេះដើម្បីនាំមកនៅហាឌីសសូហេះដែលជាការសូឡាតឬជាការសម្បាសយ៉ាងត្រឹមត្រូវដូចនឹងអ្វីដែលយើងបានឃើញណាប៊ីសលឡោះសឡាំសម្បាសយ៉ាងផ្ទាល់ភ្នែកអញ្ចឹងដែរហើយគាត់ក៏បាននិយាយថាពិតណាស់បើសិនជាយើងមើលគេហៅថាទង្វើឬក៏របៀបរបបសូឡាតរបស់ណាប៊ីឲ្យត្រឹមត្រូវមើលតាមហាឌីសសូហេះត្រឹមត្រូវនោះឯងប្រកបណាស់យើងមិនអាចគេហៅថាធ្លាក់ខ្លួនយើងឲ្យទៅតាមទស្សនៈរបស់មជ្ឈបណាមួយដោយខុសទៅនឹងហាឌីសសហីពីណាប៊ីបានឡើយពីព្រោះគាត់ថាគ្រប់មជ្ឈបតែងតែអះអាងទៅនឹងអ្វីដែលខ្លួននាំមកថាជាហាឌីសត្រឹមត្រូវជាសុណនះរបស់ណាប៊ីក៏ប៉ុន្តែជាក់ស្ដែងប្រការមួយហ្នឹង
អត់មាននៅក្នុងមជ្ឈបដតីឡើយអញ្ចឹងបានគួរណាស់គប្បីឲ្យយើងប្រឹងប្រែងស្រាវជ្រាវរគេហៅថារាល់ទង្វើអ្វីដែលយើងធ្វើនឹងឯងរណូសឬភ័ក្តាពីហាឌីសឲ្យបានត្រឹមត្រូវអញ្ចឹងរាល់រាល់ហាឌីសដែលគេថាកលារ៉ូស៊ូលឡោះរ៉ូស៊ូលឡោះបានមានប្រសាសន៍ថាមិនមែនសិតតែត្រឹមត្រូវទាំងអស់ឡើយអញ្ចឹងបានគាត់ណែនាំឲ្យយើងទៅអានគីតាបគីតាបរបស់ឧឡាម៉ាចំនួនមុនដែលពួកគាត់បានចងក្រងពាក់ព័ន្ធទៅនឹងតក្រិចហាឌីសពាក់ព័ន្ធទៅនឹងការស្រាវជ្រាវគេហៅថាភាពត្រឹមត្រូវនៃហាឌីសតើយើងលើគីថាណាប៊ីបានមានប្រសាសន៍ហ្នឹងគឺហាឌីសហ្នឹងត្រឹមត្រូវជារបស់ណាប៊ីពិតប្រកបហើយអត់អញ្ចឹងបានគាត់ណែនាំឲ្យគាត់លើកឡើងនៅគីតាបគីតាបមួយចំនួនដែលបានលើកឡើងអំបញ្ញមិញជាពិសេសសម្រាប់សិស្សសិស្សសម្រាប់តួនយើងដែលចេះដែលចេះអាចមើលខ្លួនឯងអាចទៅរកខ្លួនឯងបានយើងអាចទៅមើលនៅគីតាបល្បីល្បីដូចជាគីតាបអាល់អ៊ីណាយ៉ាប៊ីម៉ាអារីហ្វាទីអាហាឌីសិលហ៊ីដាយ៉ារបស់នឹងគីតាបអត់ទូរុកវលវ៉ាសាអ៊ីលហ្វីតាក្រីចអាហាឌីសខូឡាសតិដដាឡាអ៊ីលរបស់ شيخ អាប់ឌុលកាឌីរអាល់ហាណាហ្វីអាល់កូរ៉ាស៊ីអាល់ហាណាហ្វីឬក៏គីតាបណូសប៊ុររ៉យ៉ាលីអាហាឌីសិលហ៊ីដាយ៉ានឹងរបស់ហាហ្វីសអាសៃឡាអ៊ីនឹងគីតាបមុខតសរអឌីរ៉យ៉ាហើយនឹងគីតាបអត់តលឃីសុលហាប៊ីរហ្វីតាក្រីចអាហាឌីសអររ៉ាហ្វីអ៊ីលកាប៊ីររបស់អ៊ីប្នុហាជារអាល់អាស់កូឡានីនឹងសត្តាជីគីតាបដល់អល្អដែលអាចយើងទៅមរជាអះទៅស្វែងយល់អំពីកម្រិតនៃហាឌីសដែលនាំមកពីរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសឡាំអកូលគាត់បន្តទៀតថានៅក្នុងគីតាបគាត់លម៉ាកានម៉ារីហ្វាទូザリカអាឡាអត់តាហ្វស៊ីលយតាអ៊ズរអាឡាអក្សរិនណាសអាឡាហ្វាត់លហុមហាដាលគីតាអាឡាហ្វតូហាដា ألفت لهم هذا الكتاب ليتعلموا كيفية صلاة النبي صلى الله عليه وسلم فيهتدوا بهديه فيها ដូច្នេះខ្ញុំលើកឡើងថាបើសិនណាយើងដឹងច្បាស់ហើយអាចដឹងច្បាស់ជាក់លាក់មួយមួយអំពីក្បួនខ្នាតឬក៏របៀបរបបសាឡាតរបស់ណាប៊ីតាមរយៈហាឌីសសាហីប្រកបណាស់មជ្ឈបឬក៏យើងមិនអាចទៅតុកលីតតាមមជ្ឈបដតីដែលអះអាងថាមជ្ឈបរបស់ខ្លួនដើរទៅលើផ្លូវត្រូវឬក៏ទង្វើមួយនេះទង្វើមួយនោះគឺជាទង្វើមកពីណាប៊ីពិតប្រាកដมันអាចមានអ្នកដែលគេហៅថាពុហកយើងបានដូច្នោះឡើយបាននេះថាយើងបើសិនជាយើងដឹងច្បាស់នៅរបៀបរបបសូឡាតរបស់ណាប៊ីតាមរយៈហាឌីសសាហីត្រឹមត្រូវយើងនឹងมันអាចទៅតអសុបឬក៏តតកលីតាមមជ្ឈបណាមួយដោយបោះបង់នៅប្រសាសឬក៏នៅទង្វើឬក៏នៅរបៀបរបបសូឡាតរបស់ណាប៊ីសល្លឡោះអាឡៃសឡាំផ្ទាល់បានឡើយរ៉ាជីយ៉ានមីនលមោឡាស៊ុបហានាហ៊ូវតាអាឡាម៉ាវ៉ាដណាប៊ីហ៊ីអាឡាលីសានីណាប៊ីសល្លឡោះអាឡៃវ៉ាសឡាំហើយយើងសង្ឃឹមពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅអ្វីដែលគេហៅថាទ្រង់បាននាំមកនៅតាមរយៈអណ្ដាតអ្វីដែលទ្រង់បានសន្យាតាមរយៈអណ្ដាតណាប៊ីរបស់ទ្រង់ដែលណាប៊ីសល្លឡាំមានប្រសាសន៍ថាមិនដាអាអ៊ីឡាហ៊ូដាកានាលហ៊ូមីនលអាជរីمثل اجور من تابعه لا ينقص ذلك من اجورهم شيئا حديث رواه مسلم មានន័យថានរណាហើយដែលបំភ្លឺឬក៏អំពាវនាវគេទៅកាន់ផ្លូវត្រូវទៅកាន់ផ្លូវពិតទៅកាន់ផ្លូវការចង្អុលមហានពីអល់ឡោះនិងរ៉ាស៊ូលបិទណាស់គេនឹងទទួលបានផលបុណ្យនោះដែរដោយមិនមានកាត់ចែងពីផលបុណ្យអ្នកដែលហៅនោះបន្តិចឡើយហើយដូច្នេះហើយនេះជាមុកតឌីម៉ា
kitab Sifat Salatun Nabi robah Syekh Muhammad Nasiruddin Al-Albani rahimahullah. Jang sababu ta'lifil kitab. Jang chol mo tumpua thmai mu tiet គឺមូលហេតុដែលឈេអាល់បានីចងក្រងគិតាបនេះតើមូលហេតុអីបានគាត់ចងក្រងគិតាបដែលលិននៅកំពុងតែអាននៅមុខបងប្អូនតតតួនតួនទាំងអស់នេះជាងគាត់បានមានប្រសាសន៍ថាកលលមូអាលីហ្វរ៉ហ៊ីមហ៊ុលឡោះវលមាគុនទូលមអកិហ្វអាឡាគិតាបជាមីអិនហ្វីហាដាលម៉ូឌូហ្វកតរ៉អៃទូមីនលវ៉ាជីប៊ីអាឡៃយ៉ាអានអាដអាលីអ៊ីខ្វានីអាលមូស្លីមីនមីមមិនហាំមូហ៊ុមលកតិដាអ៊ូហ្វីអ៊ីបាដាតហ៊ីមប៊ីហាជីណាប៊ីហ៊ីមصلى الله عليه وسلم كتابا مستوعبا ما امكن لجميع ما يتعلق بصفات صلاه النبي صلى الله عليه وسلم من التكبير الى التسليم គាត់ថានៅពេលដែលខ្ញុំមិនអាចគេហៅថាឈរនៅលើគោលចំហគិតាបណាមួយឲ្យបានជាក់លាក់គិតាបណាមួយឲ្យបានជាក់លាក់ពីដែលនិយាយអំពីរបៀបរបបសឡាតរបស់ណាប៊ីចឹងពេលនោះខ្ញុំឃើញដែលខ្ញុំឃើញនៅលើខ្លួនខ្ញុំនេះគឺវ៉ាយ៉ាប់បានថាកតបកិច្ចនៅលើខ្លួនខ្ញុំនេះត្រូវតែគេហៅថាផ្ដល់ចែករំលែកសម្រាប់អ្នកពុះមួយអ៊ីស្លាមយើងទាំងអស់សម្រាប់អ្នកណាហើយដែលគេហៅថាហមមូហុំអលកតិដាអ៊ូហ្វីអ៊ីបាដាតិហ៊ីមប៊ីហាជីណាប៊ីយីហ៊ីមអ្នកដែលគេហៅថាអារម្មណ៍របស់ពួកគាត់ការបារម្ភរបស់ពួកគាត់គឺការតាមឲ្យបានជាក់លាក់នៅអ៊ីបាដិតរបស់ពួកគេដូចនឹងអ៊ីបាដិតរបស់ណាប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមជាងគាត់ចង់និយាយថាបើអ្នកដែលមិនចង់តាមណាប៊ីអ្នកដែលមិនសំខាន់រឿងតាមណាប៊ីមិនតាមណាប៊ីទេសំខាន់ឲ្យតែតាមក្នុងមសិបឆាហ្វអ៊ីឧទាហរណ៍អាហ្នឹងគាត់អត់និយាយអ្នកដែលប្រភេទហ្នឹងបើអ្នកដែលយកមសិបជាមូលដ្ឋានហ្នឹងតែបើសម្រាប់អ្នកដែលយកសុណាហ៍ណាប៊ីជាមូលដ្ឋានថាបើមិនបានតាមសុណាហ៍ណាប៊ីទេមិនអស់ចិត្តទេនៅពិបាកចិត្តមានទុក្ខសោកអញ្ចឹងគាត់ថាសម្រាប់អ្នកនឹងហើយដែលគាត់ធ្វើឲ្យគាត់នឹងមានចិត្តវ៉ាយ៉ាប់ទៅលើខ្លួនគាត់ដាក់កតបកិច្ចទៅលើខ្លួនគាត់នៅក្នុងការចងក្រងនិងនាំមកនៅរបៀបរបបសាឡាតរបស់ណាប៊ីសុលឡាហ៍អាឡៃហ៊ីសឡាមនៅក្នុងគីតាបនេះម៉ាអំកាន់លីជាមីអ៊ីម៉ាយតាអាឡុកពីសិហ្វាទីសាឡាតណាប៊ីអញ្ចឹងអ្វីដែលខ្ញុំនាំមកនេះគឺជាគីតាបមួយដែលគេហៅថាអាចម៉ាអំកាន់បានន័យថាដែលអាចធ្វើទៅបានដែលខ្ញុំនាំមកតាមរយៈលទ្ធភាពរបស់ខ្ញុំនៅអ្វីដែលពាក់ព័ន្ធទៅនឹងសិហ្វាត់ឬក៏របៀបរបបសឡាតរបស់ណាប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមចាប់ពីតក្បៀតរហូតដល់ឲ្យសាឡាមប៊ីហៃស៊ូយូសហ៊ីលូអាឡាមាន់វ៉ាកហ្វអាឡៃហ៊ីមីនអលមូហ៊ីបីនលីនណាប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមហុបបាន់សាឌីកាគឺជាការងាយស្រួលមួយណាគីតារបស់ខ្ញុំនេះគឺជាការជួយឲ្យងាយស្រួលសម្រាប់អ្នកណាហើយដែលឈរទៅលើគោលជំហរស្រឡាញ់ចំពោះណាប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមជាការស្រឡាញ់មួយដោយផុសចេញពីដួងចិត្តអលកៀមប៊ីតហ្គីកអមរីហ៊ីហ្វីលហាឌីសអលមូតាកឌីមហើយសម្រាប់អ្នកដែលឈរនៅលើគោលជំហរអនុវត្តតាមទៅនឹងបទបញ្ជារបស់ណាប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមដោយហាឌីសបានលើកឡើងនៅខាងលើសលូកាម៉ារ៉ៃតូមូនីអ៊ូសាលីហាឌីសនេះគឺចូលអ្នកសម្បះយ៉ាងចុះដោយទៅនឹងអ្វីដែលអ្នកបានឃើញខ្ញុំសម្បាសយ៉ាងវលីហាដាហ្វាអ៊ីននីឈាមីរទូអានសាអ៊ីឌីលជាត់ជីតវតតបាតុលហាឌីសអលមូតាអលីកាប៊ីម៉ាអ៊ីឡៃហ៊ីកសតទូមីនមុខតាលីហ្វីគូតូប៊ីលហាឌីស
ហើយដូច្នោះហើយខ្ញុំនឹងព្យាយាមដោយគេហៅថាឲ្យអស់ពីចិត្តពីថ្លើមទាំងកម្លាំងកាយកម្លាំងចិត្តដើម្បីតាមដាននៅហាឌីសត្រឹមត្រូវដែលពាក់ព័ន្ធនឹងសាឡាតនៅក្នុងគីតាបផ្សេងៗយកមកដាក់នៅក្នុងគីតាបរបស់ខ្ញុំនេះ فكان من ذلك هذا الكتاب الذي بين يديك وقد اشترطت على نفسي الا او الا اورد فيه من الاحاديث النبويه الا ما ثبت سنده ដោយខ្ញុំបានដាក់លក្ខខណ្ឌមកលើខ្លួនខ្ញុំផ្ទាល់នៅក្នុងគីតាបនេះដែលខ្ញុំចងក្រងនេះគឺពិតណាស់ខ្ញុំនឹងមិននាំមកឡើយនៅហាឌីសណាប៊ីលើកលែងតែមានសានាត់សហេះពីណាប៊ីត្រឹមត្រូវហាស់បាម៉ាតកតឌីហ៍កវ៉ាអ៊ីឌុលហាឌីសឈារីហ៍វ៉ាអូស៊ូលូដូចទៅនឹងអ្វីដែលមានជាក់លាក់នៅក្នុងកអ៊ីដារូបមន្តហាឌីសដ៏ត្រឹមត្រូវនិងអាសាលអូស៊ូលហាឌីសពីណាប៊ីសល្លោះអាឡៃហ៊ីសាឡាមវ៉ារ៉វ៉ាដរបតូសហ្វហានអានគុលលីម៉ាតហ្វាររ៉ដប៊ីហ៊ីមជហូលអូដៃហ៍ហើយខ្ញុំនឹងដាក់តោទំព័រផ្សេងដោយឡែកសម្រាប់ហាឌីសណាដែលមានអ្នកនាំមកឬមានរ៉វីរបស់វានឹងឯងគឺមិនត្រូវបានគេស្គាល់បានទេថាហាឌីសដៃហ៍សាវ៉ាអ៊ុនកានាហ្វីលហៃអាតីអូវីលអ៊ិកាតមិនថាឡើយនៅក្នុងហៃអាតនៅក្នុងរបៀបរបបសាឡាតផ្ទាល់ឬក៏នៅក្នុងអ៊ិកាតនៅក្នុងឌូអាឬក៏ذិគីតដែលមាននៅក្នុងសាឡាតអូវីលហ្វដៃលវ៉ាហ្គៃរីហាឬក៏មាននៅក្នុងហ្វាឌីឡាតឬក៏ផ្សេងវាلانني اعتقد ان فيما ثبت من الحديث غنيه عن الضعيف منه ببرطنا ខ្ញុំជឿជាក់ 100% ថាអ្វីដែលមាននៅក្នុងហាឌីសសហាគឺគ្រប់គ្រាន់ហើយមិនបាច់ចាំប្រើហាឌីសដៃហ្វទៀតទេ لانه لا يفيد بلا خلاف الا الظن ببر ហាឌីសដៃហ្វមិនមានអ្វីជាក់លាក់ឡើយលើកលែងតែការប៉ាន់ស្មានតែប៉ុណ្ណោះ وظنوا المرجوه ហើយការប៉ាន់ស្មាននោះឯងគឺមិនត្រឹមត្រូវឡើយវ៉ាហ្វាកាម៉ាកលតាអាឡាដោយអ្វីដែលអល់ឡោះបានមានបន្ទូលថាហ្វាអ៊ីនណាហ្វាន់ឡាយូហ្នីមីនអលហកឈៃអាបិទណាស់ការប៉ាន់ស្មានគឺมันអាចជំនួសនៅភាពពិតនោះឯងសូម្បីតែមួយបន្តិចណាប៊ីសល្លោះអាឡៃសឡាមបានមានប្រសាសន៍ថាអ៊ីយ៉ាគុំវ៉ាហ្វាន់ហ្វាអ៊ីនណាហ្វាន់ណាអកធបុលហាឌីសហាឌីសរ៉ាវ៉ាហ៊ុលប៊ូខារីវ៉ាមូស្លីមណាប៊ីបានមានប្រសាសន៍ថាចូលអ្នកជិះឲ្យឆ្ងាយអំពីការប៉ាន់ស្មានពីប្រពន្ធការប៉ាន់ស្មានោះឯងគឺជាសំដីដែលកុហកបំផុតវ៉ាលាមយតអប៊ុតណាវ៉ាលាមយតអប៊ុតណាឡោះតាអាឡាបិលអាមលប៊ីហាយអល់ឡោះមិនបានប្រើយើងឲ្យធ្វើអ៊ីបាដិតនិងហាឌីសដ៉អ៊ីបនូឡាយបលណាហាណារ៉ស៊ូលឡោះសលឡោះអាឡៃសលាមអានហូពុតទុយទៅវិញហាឌីសដ៉អ៊ីបគឺជាហាឌីសដែលណាប៊ីសលឡោះសលាមខាត់យើងផ្ទុយទៅវិញការស្មានគឺអ្វីដែលណាប៊ីសលាមបានខាត់យើងទាំងអស់គ្នាដោយលោកបានមានប្រសាសន៍ថាاتقوا الحديث عني الا ما علمتم ចូលអ្នកឯងខ្លាចចោះនៅការនិយាយហាឌីសពីខ្ញុំដោយអ្នកមិនបានដឹងឬក៏លើកលែងតែអ្វីដែលអ្នកដឹង fa iza naha an riwayati ad-da'if fa bil ahra ay yanha 'anil 'amal bih បើសិនណាយើងដឹងថាឧឡាម៉ាហាមឃាត់អំពី riwayat hadith da'if អញ្ចឹងការអនុវត្តឬក៏ amal ទៅនឹង hadith da'if លើធ្ងន់ជាងនឹងទៅទៀតអញ្ចឹងអល់ហាមឌូលីឡាហ៍នេះគឺជាប្រសាសន៍របស់ Sheikh Albani ដែលគាត់ដាក់លក្ខខណ្ឌឬក៏គេហៅថាសារ៉តនៅលើខ្លួនគាត់ហ្នឹងនៅក្នុងគីតាបនេះគឺគាត់លក្ខដាក់លក្ខខណ្ឌថាគាត់នឹងមិនយកហាឌីសដ៉អ៊ីហ្វយកមកដាក់ឡាយសូម្បីតែមួយតាមលទ្ធភាពដែលគាត់ស្រាវជ្រាវ
ពីព្រោះគាត់ថា Hadith the Eve គឺมันបានផលប្រយោជន៍អ្វីលើកលែងតែការប៉ាន់ស្មានតែប៉ុណ្ណោះអញ្ចឹងគាត់នឹងព្យាយាមយកសតតា Hadith Sahih ដើម្បីផ្ដល់ដល់យើងទាំងអស់គ្នាអាហ្នឹងអ្វីដែលគាត់ដាក់លក្ខខណ្ឌខ្លួនគាត់នៅលើ Kitab នេះ Hadha wa qad kuntu wada'tu al-kitab ala shatrain ដូច្នេះខ្ញុំបានដាក់ Kitab របស់ខ្ញុំនេះនៅលើ2 shutter បានតែ2បន្ទាត់អាឡាវ៉ាអាដណាបានន័យថាបន្តលើហើយនឹងបន្តក្រោមអម្លអវលហ្វហ្វកលមតានអូរតទូហ្វីហ៊ីមតូនុលអាហាឌីសអវិលជុមលអឡាហ្ស៊ីមមិនហាបន្តលើគឺឬក៏បន្តទី1គឺជាមតានមតានបានន័យថាខ្លឹមសារដើមដែលខ្ញុំបាននាំមកនៅមតានហាឌីសនៅពាក្យសម្ដីដើមក្នុងហាឌីសឬក៏ឃ្លាដែលចាំបាច់ពាក់ព័ន្ធនឹងសារហាឌីសووضعتها في اماكنها اللائقه بها ហើយខ្ញុំបានដាក់មតានហ្នឹងឬក៏ពាក្យសម្ដីដើមហ្នឹងនៅលើកន្លែងដែលស័ក្តិសមសម្រាប់វា مؤلفاً بين بعضها بحيث يبدو الكتاب منسجماً من اوله الى اخره ដោយខ្ញុំបានចងក្រងគីតាបឯងគឺមានគេហៅថាលេខរៀងសមសួនចាប់ពីដើមរហូតដល់ចប់وحرصت على المحافظه على نص الحديث ولفظه الذي ورد في كتب السنه ហើយខ្ញុំព្យាយាមប្រុងប្រយ័ត្នបំផុតទៅលើការរក្សាអំពីនាំណុសដើមនៃហាឌីសពីណាប៊ីសល្លោះអាឡៃសាឡាំគឺមិនគេហៅថាមិនឲ្យបាត់ឃ្លាដើមហាឌីសពីណាប៊ីនោះឡើយគឺអ្វីដែលខ្ញុំនាំមកគឺឃ្លាដើមដែលតាមរយៈគីតាបសុណាដ៏ត្រឹមត្រូវوقد يكون له الفاظ فاوثر منها لفظا لفائده التاليف او غيره ហើយជួនកាលខ្ញុំបាននាំមកនៅពាក្យសម្ដីខ្លះដែលជាអាសរដែលជាអាសរឬក៏មិនមែនជានាប៊ីមិនមែនជាហាឌីសនាប៊ីទេណាជាអាសរដើម្បីផ្ដល់ហ្វៃដានៅក្នុងការចងក្រងរបស់ខ្ញុំនេះ وقد اضم اليه غيره من الالفاظ فانبه على ذلك بقولي ហើយខ្ញុំបានយកពេលខ្លះគឺក្នុងពាក្យសម្ដីមួយខ្ញុំបានគេហៅថាបញ្ចូលទៅលើពាក្យសម្ដីគេហៅថាដែលមិនមានជាក់លាក់ពីណាប៊ីដែរតែខ្ញុំបានដាក់គំនូសឲ្យប្រយ័ត្នដោយខ្ញុំពោលពាក្យថាកាហ្សាវកាហ្សាជាងបាននេះថានៅពេលដែលគាត់ពោលពាក្យកាហ្សាវកាហ្សានៅក្នុងគីតាបនេះបានន័យថាអាហ្នឹងគឺឡាហ្វុសហ្នឹងអត់មានច្បាស់លាស់ពីណាប៊ីឡាយតែអត្តន័យវាគឺអញ្ចឹងអូហ្វីរីវ៉ាយ៉ាទីនកាហ្សាវកាហ្សាឬក៏ពាក្យរីវ៉ាយ៉ាកាហ្សាវកាហ្សាអានឹងក៏អញ្ចឹងដែរបានន័យថាអីឡាហ្វុសឬក៏ម៉ាតានវានឹងអត់មានមកពីណាប៊ីឲ្យជាក់លាក់ទេបានន័យថាអីសហាបាត់ដែលយកពីណាប៊ីមកក៏មិនច្បាស់ដែរអញ្ចឹងបានគាត់ដាក់ថាកាហ្សាវកាហ្សាគាត់ដាក់អញ្ចឹងក្នុងគីតាបហ្នឹងវ៉ាលាំអ៊ីហ្សូហាឥឡារវ៉ាទូហា من الصحابه الا نادرا ហើយខ្ញុំអត់បានពាក្យសម្ដីយ៉ាងដូច្នោះខ្ញុំអត់បានបង្អែកទៅលើរវីហាឌីសនឹងឡើយអំពីសហាបាត់លើកលែងតែម្ដងមកកាលទេវ៉ាឡាបៃយ៉ាន់ទូមិនរវ៉ាហាមិនអៃម៉ាទីលហាឌីសតស្ហ៊ីលានលិលមូតអាឡាអទីវ៉ាល់មូរ៉ាជាហើយខ្ញុំក៏មិនបានអត្ថាធិប្បាយអ្នកដែលរវីវាឬក៏អ្នកដែលនាំវាមកអំពីអ៊ីម៉ាមហាឌីសដើម្បីធ្វើឲ្យយើងងាយស្រួលក្នុងការស្វែងរកនិងមរជាអះវ៉អម្មាឈុតរុលអាខររីអែបន្ទាត់ក្រោម
យើងនិយាយខាងលើមិញគឺបន្ទាត់លើដែលគាត់កាត់ចាត់ទុកថាជាម៉ាតានហាឌីសឬក៏ជាសំដីដើមរបស់អ៊ូឡាម៉ាឬក៏អាសររបស់សាហាបាឬក៏ហាឌីសណាប៊ីរីឯបន្ទាត់ក្រោមវ៉ហ្វាកាសរហ៊ីលីម៉ាកបឡាគឺជាកន្លែងដែលអត្ថាធិប្បាយនៅអ្វីដែលនៅលើហ្នឹងខរជទូហ្វីហ៊ីអលហាឌីសអលវ៉ារីដាហ្វីឈាត្រីអាឡាគឺខ្ញុំតខ្រីចបន្ទាត់ក្រោមគឺខ្ញុំតខ្រីចហាឌីសជើងបងប្អូនមើលនៅក្នុងគីតាបនេះទៅបានន័យថាបន្ទាត់លើពួកនេះគឺជាណុសជាម៉ាតានជាម៉ាតានរីឯក្រោយមកមានបន្ទាត់មានបន្ទាត់រីឯក្រោមនេះគេហៅថាជាតខ្រីចជាតខ្រីចរបស់មូអាលីហ្វបានន័យថាមូអាលីហ្វដាក់ហាឌីសនៅលើហ្នឹងហើយគាត់បញ្ជាក់នៅក្រោមថាហាឌីសហ្នឹងដូអេសសហេសកម្រិតណាអ្នកណាអ្នកនាំមកសិលសិលាស់វាយ៉ាងម៉េចអានេះបានន័យនៅក្រោមបន្ទាត់ក្រោមគឺកន្លែងដែលគាត់អត្ថាធិប្បាយមុស្តកស៊ីនអលហ្វាឌូហ៊ូវតរុគូហ៊ូមាអលកាឡាមអាឡាអាសានីឌីហាវ៉ាឈវ៉ាហ៊ីឌីហាតាឌីលានវតជ្រីហាដោយគាត់បានពន្យល់អំពីសានាត់សានាត់ហាឌីសខាងលើនិងឈវ៉ាហេតសាក់សៃឬក៏អ្វីដែលអមមកជាមួយនៅសម្ដីភាសារបស់អ៊ូឡាម៉ាពាក់ព័ន្ធអ៊ូឡាម៉ាតាឌីលអ៊ូឡាម៉ាអលជារហ៍វតាឌីលឬក៏គេហៅឲ្យគេថាអ៊ូឡាម៉ាដែលកាត់ក្តីទៅលើហាឌីសវតសហ៊ីហានវតតអ៊ីហ្វានអ៊ូឡាម៉ាដែលបោះហុគមទៅលើហាឌីសថាហាឌីសនឹងដូអេហ្វឬហាឌីសនឹងសហេហាស់បាម៉ាតកតឌីហ៊ីអ៊ូលូមុលហាឌីសគឺតាមទៅនឹងអ្វីដែលភាពត្រឹមត្រូវរបស់អ៊ីលមូហាឌីសនិងកវ៉ាអ៊ីតរូបមន្តរបស់វាវកាសីរ៉ាន់ម៉ាយូជាឌូហ្វីបាឌីតូរុកមីនអលអាល់ហ្វាវាស៊ីយ៉ាដាតម៉ាឡាយូជាឌូហ្វីតូរុកអ៊ុលអូខ្រាហ្វាអ៊ូឌីហ្វូហាអ៊ីលលហាឌីសអ៊ីលវ៉ារិដហ្វីលកីស្មអ៊ីលអាឡាអ៊ីដាអាំកាន انسجامها مع اصله واشرت الى ذلك بجعلها بين قوسين مستطيلين هكذا ចឹងនៅពេលណាដែលគេហៅថាគាត់អ៊ីដូហ្វាត់សំដីហាឌីសដែលនៅលើមកដាក់ចារុះនៅក្រោមហើយនៅក្រោមហ្នឹងបានន័យថាគាត់ចង់បញ្ជាក់អំពីម៉ាតាននៅលើនៅសេះសល់ជាងគាត់ដាក់នៅក្រោមបន្ទាត់តែគាត់ដាក់គេហៅថាវងខ្ចក់ដើម្បីធ្វើឲ្យយើងងាយស្រួលនឹងយល់ duna an anussa ala man tafarrada bihi min al mukharrijin li asli hadha idha kana masdar al hadith wa mukharrijuhu an sahabiyyin wahidin wa illa ja'altuhu naw'an akhar mustaqillan bi nafsihi kama tarahu fi ad'iyat al istiftah wa ghayrihi wa hadha shay'un azizun nafisun la takadu تجده هكذا في كتاب والحمد لله الذي بنعمته تتم الصالحات នឹងអ្វីដែលគាត់ចង់បញ្យលអំពីរបៀបរបបសរសេរនៅក្នុងគីតាបរបស់គាត់អញ្ចឹងលំជឿជាក់ថាបងប្អូនជាពិសេសតមីគាត់មិនប្រកាសជាមិនយល់ទេមិនសូវយល់ទេដោយសារអីដោយសារនេះជាមុកាត់ឌីម៉ាស់ដោយសារយើងអាម៉ាណាស់អញ្ចឹងយើងមិនអាចចោលសម្ដីរបស់មូអាលីហ្វបានទេសម្ដីរបស់អ្នកចងក្រងបានទេអញ្ចឹងថ្ងៃនេះយប់នេះយើងគ្រាន់តែលើកឡើងការសូត្ររបស់យើងអំពីកិច្ចចាប់ដើមរបស់មូអាលីហ្វឬក៍ Sheikh Al Allama Muhammad Nasiruddin Albani ដែលគាត់ចង់បញ្ជាក់យើងអំពីរបៀបរបបដែលគាត់សរសេរគីតាបរបស់គាត់ហ្នឹងយ៉ាងណាយ៉ាងណាសម្រាប់ងាយស្រួលអ្នកដែលរៀនអ្នកដែលជាពិសេសទូនទួនអ្នកដែលដឹងអ្នកដែលចេះហើយនឹងអាចទៅស្រាវជ្រាវមើលបានតាមរយៈអ្វីដែលគាត់បានលើកឡើងប្រាប់យើងthumma azkur fihi madhahib al ulama hawla al hadith alladhi kharajna គាត់ថាក្រោយមកគឺគាត់បានលើកឡើងទៀតក្នុងគីតាបហ្នឹងអំពីទស្សនៈរបស់អ៊ូឡាម៉ាជុំវិញហាឌីសដែលគាត់បាន
លើកឡើងមកហ្នឹងឧទាហរណ៍គាត់ផ្ទាល់ជាអ្នកមុហាឌីសគាត់ថាហាឌីសហ្នឹងសហីហ៍លីហ្សាទីឧទាហរណ៍ចឹងចុះចឹងគាត់មិនត្រឹមតែបញ្ចប់ត្រឹមគាត់ទេគឺគាត់ក៏បានលើកឡើងឧឡាម៉ាចំនួនមុនដែរណាដែលជាអ្នកអលមូហាឌីសិនជាឧឡាម៉ាហាឌីសចង់បញ្ជាក់ថាឧឡាម៉ាខុសពីគាត់ហ្នឹងគឺយល់ឃើញដូចគាត់ទេអត់ពាក់ព័ន្ធទៅរឿងហាឌីសមួយហ្នឹងអាហ្នឹងក៏គាត់បានលើកឡើងក្នុងគីតាបហ្នឹងដែរវ៉ាដលីលុនគុលមីនគុលមីនហុមម៉ាមូណាកាសាទីហាវ៉ាបាយានូម៉ាលាហាវ៉ាម៉ាអាឡៃវ៉ាម៉ាអាឡៃហាហើយគាត់បាននាំមកនៅភ័ស្តុតាងថាតើទស្សនៈគាត់ឬក៏ទស្សនៈឧឡាម៉ាណាដែលត្រឹមត្រូវជាងដែលគាត់នាំមកនៅភ័ស្តុតាងដើម្បីចង់ពង្រឹងនៅភ័ស្តនៅទស្សនៈគាត់ឬក៏ទស្សនៈឧឡាម៉ាដទៃទៀតសុំណាស់តាក់លីសូមិនដែលកិលហកអលឌីអូរ៉ដណាហូហ្វីលកិស្មអាឡាគឺប៉ិណ្ណាស់គឺអស់ហើយបានន័យថាគ្រប់គ្រាន់ហើយសម្រាប់អ្វីដែលគាត់បានបញ្យលប៉ែកខាងលើនៃបន្ទាត់វ៉ាកតអូរ៉ដាហ្វីហ៊បាឌុលម៉ាសាអ៊ីលអលឡាទីឡៃសាអាឡៃហ៊ណោសុនហ្វីសុនណាអ៊ីនណាមាហ៊ីយ៉ាមីនអលមុជតាហ៊ីដហ្វីហាវ៉ាឡាតាដខុលហ្វីម៉ោឌូអ៊ីនហ្វីម៉ោឌូគីតាប៊ីណាហាដាولما كان طبع الكتاب بشطريه مما لم يتيسر لنا القيام به لأسباب قاهرة فقد رأينا أن نطبع الشطر الأول منه مستقلا عن الآخر إن شاء الله تعالى وسميته صفات صلاة النبي من التكبير إلى التسليم كأنك تراها جنگ لو كنون مين طبع من منتيت مين كا بحبو من منتيت كتاب ني كو مين وين جنن بان إذا أوي دلنو آن ني كو كتاب بحقوة ني مين جمنون 225 تنبوه អញ្ចឹងគីតាបនេះដូចគ្នាគឺមានការបោះពុំផ្សេងផ្សេងមុនហ្នឹងគឺមានរហូតដល់1200ទំព័រជាងឯនោះដោយសារគាត់បែងចែកដាច់ដឡែកពីគ្នារវាងម៉ាតាន់អ្វីដែលពាក្យដើមដែលគាត់លើកឡើងនៅខាងលើផ្ទាត់ហ្នឹងគឺលិនបានលើកឡើងថាក្នុងគីតាបនេះគេបែងចែក2វគ្គហ្នឹងខាងលើផ្ទាត់ជាឃ្លាដើមខាងក្រោមផ្ទាត់ជាការអត្ថាធិប្បាយនិងការបញ្ជាក់អំពីកម្រិតហាឌីសរីឯការបោះពុំផ្សេងទៀតគឺគេធ្វើចឹងឯងបានន័យថាគេធ្វើសិលឹកដាច់ដឡែកពីគ្នាចឹងបានធ្វើឲ្យទំព័រគីតាបស៊ីហ្វាត់សុលាទុននាប៊ីរបស់គាត់ហ្នឹងឡើងរហូតដល់1100ទំព័រជាងឯនោះក៏ប៉ុន្តែអ្វីដែលលិនសូត្រថ្ងៃនេះគឺគេជាការគេហៅថាបោះពុំចុងក្រោយរបស់គាត់គឺមានត្រឹមតែ225ទំព័រតែប៉ុណ្ណោះអញ្ចឹងចុងក្រោយគាត់ថារហូតដល់គាត់បានបញ្យលយើងអស់ហើយគាត់ថាវ៉ាសម៉ៃទូហ៊ូខ្ញុំបានដាក់ឈ្មោះឲ្យគីតាបរបស់ខ្ញុំមួយនេះគឺ kitab sifat salatin nabi sallallahu alayhi wa sallam sifatu salatin nabi sallallahu alayhi wa sallam min at-takbir ila at-taslim ka'annaka taraha របៀបរបបនៃការសាឡាតរបស់ nabi sallallahu alayhi wa sallam ចាប់ពី takbir រហូតដល់ឲ្យ salam បីដូចជាអ្នកបានឃើញផ្ទាល់អានេះគឺឈ្មោះ kitab របស់គាត់ as'alullahu ta'ala ay yaj'alahu khalisan liwajhihi al-karim wa ay yanfa' bihi ikhwani al-mu'minin innahu sami'un mujib គាត់សុំពីឌូអាសុំពីអល់ឡោះសង្ឃឹមថាគីតាបនេះនឹងក្លាយជាមុខព្រួយនឹងក្លាយជាហ្វៃដាសម្រាប់មនុស្សគ្រប់កម្រិតទាំងអស់គ្រប់អ្នកមុមីនទាំងអស់ដើម្បីឲ្យទទួលហ្វៃដាពីគីតាបនេះនឹងលិនចង់លើកឡើងអំពីម៉ាន់ហិចឬក៏មុកតឌីម៉ាស់របស់មូអាលីហ្វទាំងនោះគីតាបនេះអញ្ចឹងសម្រាប់រយៈត្រីទី1នេះលិនសុំសង្ខេបតែប៉ុណ្្នេះសិនអ៊ីនសាអល់ឡោះស្អែកយើងនឹងចាប់ផ្ដើមអំពីគីតាបរបស់គាត់ដែលនិយាយអំពីគេហៅថាការកម្រិតរបស់4មហាបអ៊ីម៉ាំទាំង4មហាបតើអ៊ីម៉ាំទាំង4មហាបប្រើឲ្យតាមមហាបរបស់គាត់ទស្សនៈរបស់គាត់ផ្ទាល់ខ្លួនឬប្រើឲ្យតាមណាប៊ីសាឡឡោះអាឡៃសាឡាំអញ្ចឹងគាត់នឹងលើកឡើងទំព័របន្ទាប់នេះ
អំពីទស្សនៈរបស់អ៊ីម៉ាំទាំង4ឬក៏សម្ដីរបស់អ៊ីម៉ាំទាំង4តែម្ដងដើម្បីដាស់តឿនទៅដល់អ្នកដែលគេហៅនិយមជ្រុលទៅលើមជ្ឈបពួកគាត់នឹងកុំឲ្យតាមបដូរផ្ដាច់ទៅលើមជ្ឈបចឹងឈីងអាល់បានីទំព័រក្រោយពីហ្នឹងនឹងលើកឡើងអំពីប្រសាសន៍របស់អ៊ីម៉ាំទាំង4តែម្ដងមុននឹងគាត់ចូលទៅដល់បាបទី1នៃសិហ្វាត់របៀបបបសម្បះយ៉ាងរបស់ណាប៊ីសល្លាឡោះអាលីវ៉ាសាឡាំយ៉ាចឹងលោកសុំសង្ខេបឬក៏ស្លេះតែប៉ុណ្ណេះនៅយប់នេះអ៊ីនសាអល់ឡោះជាយប់ទី1សង្ឃឹមថាតក់មីបងប្អូននឹងស្ដាប់បានត្រួសត្រាសឬក៏ជាពិសេសយប់នេះគឺបើសិនតែស្ដាប់បានភ្នាក់ច្រើនតែអ្នកដែលរៀនទេដោយសារយើងនិយាយអំពីមន្តហិច្ចក្នុងគីតាបចឹងតក់តួនអងអងមីមីគាត់មិនសូវគេហៅថាស្ដាប់យល់ទេអំពីមសអឡោះហ្នឹងយ៉ាចឹងលន់សុំបញ្ចប់តែប៉ុណ្ណេះأقول قولي هذا وأستغفر الله العظيم لي ولكم ولسائر المسلمين والمسلمات والمؤمنين والمؤمنات فاستغفروه إنه هو الغفور الرحيم السلام عليكم ورحمة الله وبركاته